ខ្លាំងមែនទែន ហើយបើយើងមើលតាវាក៏ដឹងដែរ នេះហួយណា1594 បងប្អូនមើលទៅដូចឪនឹងកូនអញ្ចឹង បាទ គឺទាំងដៃទាំងអីគឺខុសគ្នាទាំងអស់ និយាយទៅគឺមិនដឹងថាមិនបងប្អូន វាតូចជាងគ្នាឆ្ងាយពេក។ ហើយបើថានេះតម្លៃដល់20រៀលដែលគេលក់ទូទៅបងប្អូន ដល់វាជាង20រៀលនេះ បាទ ដាក់អូប៉ិនប៉ែទៅ ប៉ិនប៉ែហ្មងបងប្អូន នេះឃើញទេ SK ប៉ិនប៉ែហ្មង ចង់តូចជាងប៉ែទៀត។ ឥឡូវជាមួយ admin លើកតិចបងប្អូន ដើម្បីស្រួលមើលតែបងប្អូន ឃើញទេ ប៉ិនប៉ែតែម្ដងបងប្អូន និយាយទៅអែមខ្លាំងមែនទេបងប្អូន។ របស់ប្រើសបោព្រីងយើងដឹងស្រាប់ហើយ ជាមួយ admin ដាក់លើប៉ែ និយាយទៅគឺមួយប៉ែហ្នឹងមើលហ្មង SK ចឹងអាចនិយាយបានថាម៉ូតនេះកប់សេរីមែនតើ មិនមែនគ្រឿងសមុទ្រមិនមែនអីទេ បាទ ជាប្រភេទ SK ខ្នាតធំ។ អានេះជាប្រភេទ handmade ធ្វើដោយដៃបងប្អូន តែខ្នាតធំកាយបានខ្លាំងមែនតើ ហើយប្រើសបោព្រីងទាំងអស់។ ហើយសម្រាប់វីដេអូហ្នឹងគ្រាន់ admin ចង់ compare ប៉ុណ្្នឹងទេ សម្រាប់វីដេអូ review ពេញ admin នឹងធ្វើការ review នៅវីដេអូក្រោយ បាទ អរគុណបងប្អូន។ មិនមែនធ្វើ3ឲ្យ60អានេះ វិលមួយថ្ងៃទល់ល្ងាច វិលមួយឆ្នាំទល់មួយឆ្នាំ វិល100ឆ្នាំទល់100ឆ្នាំក៏ចេះចប់ដែរ។ និយាយទៅគឺចកេះវា rotate មកអញ្ចឹង យើងអត់បារម្ភថាពេលដែលគេលេងទៅវិលក្រកបាក់ស្ពឺបាក់អី ដោយសារវិលអត់មកវិញអី មិនបាច់ទេបងប្អូន វិលទៅអញ្ចឹងបានរហូតណា វិលមកខាងនេះបានដូចគ្នាអញ្ចឹង។ អានេះអាចនិយាយបានថារបស់ធ្វើដោយដៃនេះ យើងព្យាយាមធ្វើអ្វីមួយដែលល្អមែនទែន ហើយខ្នាតនេះធំខ្លាំងបងប្អូន។ នេះអានេះ SK 1594 បានតែប៉ុណ្្នឹងទេណា ខុសគ្នាលើសពី2ដង។ ឥឡូវទៅឲ្យមានវាស់បន្តិច កុំឲ្យថាយើងមើលតែរូបចេះវាក់មើលអញ្ចឹង យើងមើលទំហំបន្តិច ដោយសារបងប្អូនខ្លះសួរទំហំណា។ នេះបងប្អូនទាញម៉ែត្រមើលហ្មង បាទ កងវាជាង4ទឹក ឃើញទេ កងវាជាង4ទឹក កម្ពស់មកដល់លើនេះហ្មងខ្ទង់7ទឹកជាងបងប្អូន ចិត្ត8ទឹក ហើយបើកម្ពស់ដៃវាកាយនេះវិញខ្ទង់4ទឹកកន្លះ។ ឥឡូវយើងលាដៃវាអស់ថតបដោយហ្មង នេះបងប្អូន បដោយហ្មងណា គឺ1ម៉ែត្រ1ទឹកជាង ចិត្ត1ម៉ែត្រ2 អត់មានបរួញ អត់មានប្រខូច អត់មានប្រខាតអីទេ។ ទងន់របស់វានេះចូលខ្ទង់27 28គីឡូ តែចាំមើលសំបីតែ admin ឈោងដៃចេះអស់ក៏ដោយ ចាំមើល admin ឲ្យវាលើកខ្លួនឯង ចាំមើលលើករួចអត់ ឃើញទេ នៅតែលើកហើបចឹងបងប្អូន នៅតែហើបចឹង ទងន់វាធ្ងន់ខ្លាំងណា27គីឡូ។ អញ្ចឹងអានេះអាចនិយាយបានថាបូមប្រេងគឺវា smooth ខ្លាំងចឹង ដូច SK មែនតែនអញ្ចឹង បងប្អូនអាចយកកាយបន្លាយកាយលូឲ្យបានຂະຫນាតប៉ុណ្នេះ។ ហើយបើសម្រាប់ motor brushless ដែលរុញប្រេងរបស់វាគឺក៏ខ្នាតធំដែរ។ នេះបងប្អូន brushless កំពុងវិលខ្ញាល់នេះ ប្រប៉ិនគោដៃហ្មងបងប្អូន វិលខ្ញាល់ណា brushless នេះមិនធម្មតា នេះគឺជា motor សម្រាប់រុញប្រេងខ្លាំងខ្លាំងមែនតែន។ ហើយភ្លើងវិញបងប្អូន ភ្លើងភ្លឺនេះមួយ ភ្លឺនេះមួយ ហើយភ្លើងហ្នឹងក៏យើងអាចបញ្ជាវាបានណា។ អានេះមានឲ្យភ្លឺជាប់ ឲ្យលោតមួយមួយណា អានេះឲ្យលោតញាប់ ភ្លើងក៏យើងអាចសេរីបានដែរ បិទក៏បាន បើកក៏បាន ហើយកម្លាំងវាចង់ឲ្យខ្លាំងតិចក៏បាន ចង់ឲ្យខ្សោយក៏បាន តាមយើងដាក់ប្រេងដែរ។ វាមានកុងទ័រប្រេងទៀតនេះ នៅនេះ នេះបងប្អូន ជាកុងទ័របង្ហាញប្រេង នៅពេលដែល admin បើកឲ្យ motor វិល វាលោតតនិចទៅហើយ ឃើញទេបងប្អូន ឃើញទេ កន្លែងហ្នឹងជាមើលកុងទ័ររុញប្រេងកប់ខ្លាំងមែនតើ។ វាមានកន្លែងច្រើនរឿងច្រើនដែលដូច SK មែនតើសម្រាប់យើងបង្ហាញ។ អូខេ អញ្ចឹងសម្រាប់វីដេអូនេះ admin មានតែប៉ុណ្្នឹងទេ ហើយសម្រាប់វីដេអូក្រោយ admin នឹងបង្ហាញកម្លាំងរបស់វា តើវាអាចលើកខ្លាំងបានប៉ុណ្ណាណាបងប្អូន។ អូខេ អរគុណច្រើន។